จ้าเลยกอดจังบองอูดพอกอดดาวบานนั่นนะเอ้ยเลยนะจ้าจะแตะสปอตนะจังยำคลีนยำบาร์เบลูกาเป็นยำเนื้อดำมาบางคนกาคือทายำโยวีมากรมมาจังตึ๊กยำจุ่มบุญตึ๊กมุมกาจับปีจีเตะเตะดองดองม้ายำหมูตึ๊กมุมจังไอ้ดักคลาเซ่เตะเตะเตะม้ายำมองยำคือจะหาทางจะบองโอนหลับแต่คือดูดูดอกจะเราตามน้องจะไปยังจะแค่ปัดตะบองจะสบู่จะดาวจะดูดูเหมือนแสนจะไปเรื่องนี้มาดาวจะดูดูจะปัดตะปัดหายจะเนี่ยในขนมวัดจะเดินยองบานเราดำน้ำแต่มาดองจะคือวัดตะปังมีจะมาคืนไงคืนจังสลับคืนจังกาได้มาดองจ้ากาลงดูเลยให้ตำนานเอาไปติดกล่องที่เยอะยืนจังโอ้โหเคลียร์มาดองมาสลับมาดองมาเที่ยงจ้าดูดูจ้าเนี่ยกาลงดูเลยเนี่ยพอมาเจ็บปัดปัดจ้าในสลับจ้ารวมโดยความละเอียดสับสับระวังแดดเอาไม่เคยจิบกากลาบรูโรยบาดทอมละเอียดการไม่เคยจิบกาจังไฟกาปกมาบองโอนเลยยำสดดำน้ำมาดาวเตะกาอมใส่กาใบกอดมีนจุ่มเนื้อนะจ้าเลยกอดในขนมเตี๋ยจ้าได้เต้ยิงเต็มอุดมือดิสันเนี่ยเอ้ยมาตาเตี๋ยเอาไม้จ้าตึงค่ะเอาไม้จ้าเอาเมียบซัวโอ้ยปงเธอไอ้นั่งเอาหนึ่งเด็กเออสำรานนะจ้าไอ้จะเอาใส่ปงเธอไอ้ปองกอเธอไอ้เอาก็มือนั่งนั่งไกลตกได้เจ็บตกโยนให้กระตุกไอ้ก็สมกสมานไปแล้วลูกเปรี้ย
đón ăn rập chăm tay con bơi mà lấy trên mà cào mò là thằng con smoke smile nha luôn chà là ở quạt chèn màu hàng cau chà đầm bay nhom sầm nè sầm na chà chụp mũi quạt phù than nơi hàng khẽ ướp lư chà hay nơi hàng khăn nóng lồng ngứt hay khăn nóng té nóng ôp trục nóng cứ than đói xa tại sắt tạc nát quạt đê bị mồn trắng á nè chà là ngay lấy chèn màu ơi đào bàn nè ơi đào bàn nè ơi đào bàn nè lục ơi đào bàn nè sụp bún ôi đào bán ơi sữa vừa ôi bánh tết đào thầm nâng bán ơi ôi chẳng ụt tiệt ụt đào bán thầm một tết tiệt à lời cười chà chà cười chà ôi chà ông chơi cười nè ông ná chà mà lời một lần nhóm sầm nè sầm nà chùm mùi ống á nè ông ná chà nhóm chùm nghiệp su ông chàng phi xong cổ chùm nghiệp su cha hay sắc sợ bài tê ông đang phí sắc sợ bài lên nằm tới sắc sợ bài ăn nơi chạy còn tình tình nhạc ở hồ bộ tình ở hồ đi ấy ông thì ấy ấy dạy bơ thì bơ tại trong ngoài hồ ai mê gầm làng cha ní kê cha cha sway cha sway tê cha nát xoay nhưng mà tại liệu hồ hay ngày môn nắng nhóm do tập trạng được bao mà cha chồng nuôi nhóm do mà chun ông là ông nát cha hay khơi tha miền nam pet to màu chìm mùi đài hay ao sắt bồ ra nóng ta ông bị sa trâu thế trâu cha ơn thế mơ trâu đang giang mà chui phạm pì lẹ cái nạn này trâu ta tới ông chồng ta ai vừa đồng nông tây ban làm ông bên nhà riêng ta bàn mến hay ông tom ông má chi đang ở ta má nhá hay ông tom ước bàn che đà nhưng vải che ra trắng uất là hơn đấy hay ông tom á tom đôi kia prap đấy ở đấy tiền chà đâu cái ăn hầu bên nó chà ăn đấy ăn đấy chà thành chân pro tại tom chân mình thật nằm đang trử đó chà cho không tập vào lại chà tự tế chà chả lấy à ca rạ chủng ngư nâng giang mà chai vậy lấy này xuôi chả ơn đấy bám chung sụp bám rồi tịch đây ôi ơi nè hay cho đầy với mấy đầy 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 nhầm phát nè nè thả không có chọc nhầm ấy rồi ta phải chọc nhầm ta lấy nhầm phát cả lệnh cả thôi nhầm chẳng đấy nhầm nộp bao nhiêu ấy ôi chẳng tay nhầm lực là chẳng bàn ញុំមកម្ដងនឹងឃើញថារីកចម្រើនច្រើនណាអញ្ចឹងច្រើនចាខ្ញុំដើរក៏ដើរច្រើនដែរព្រោះខ្ញុំមកពូនយកហ្នឹងណាចាអានេះវាបងខ្ញុំដើរចាដើរទៅដើរមកចិត្តល្បងនៅដល់ទួលតង់មកទៅចាដើរទៅអូយល្អអីល្អម្លេះចាឥឡូវចង់ជម្រាបសួរអ៊ំតិចអ៊ំឈ្មោះអីមូសៅវណ្ណាអ៊ំស្រីសៅវណ្ណាហើយឆ្នាំហ្នឹងអាយុអឺណា69ហើយដល់ម៉ែ69 68 69ណាចាដល់ម៉ែចា69ណោះចង់សួរអ៊ំស្រីមួយទៀតអ៊ំឈ្មោះអីដែរអ៊ំណុកស៊ីថាខ្ញុំ67ហើយអ៊ំថ្ងៃហ្នឹងស្នាក់នៅបច្ចុប្បន្ននេះលំនៅឋានបច្ចុប្បន្នហ្នឹងគឺរស់នៅមិននៅណាដែរនៅហ្នឹងគេហៅអីអត់ថាអីមុនពីមុនតែខ្ញុំមិនឈឺនេះខ្ញុំតុបតែងឥឡូវលែងតុបតែងហើយគេហៅអីក្នុងវត្តវត្តសំពៅមាសក្នុងវត្តសំពៅមាសស្ថិតនៅក្នុងខណ្ឌខណ្ឌ7មករាខណ្ឌ7មករារាជធានីភ្នំពេញចាហើយសង្កាត់ប
បងមលិតអូយបោះបាយណាស់ហើយមកម្ដងនេះមានប្រសាសន៍និយាយថាពីច្បាស់ច្បាស់ហ្មងណាច្បាស់ហើយនិយាយលឺឲ្យហោកច្រើនទៀតអូហើយនឹងទៅព្រេងហូបព្រេងកៅពោហូបក្រូចដាក់ឲ្យមីហូបមីឲ្យបាយហូបបាយអូនិយាយរហូតហ្មងហ្នឹងចាមើលអត់មើលសាច់ឈាមណាស់តែនេះផ្លែដែរផ្លែឥឡូវនឹងលែងស្លាំងហើយឃើញយើងក្ហមក្ហមមានឈាមគេថាខ្ញុំសើស្រស់ចាដាក់ហើយវាចង់ជាចាហើយចាចង់ជាកម្លាំងមានកម្លាំងឲ្យស្អាតជាងមុនណាណាឥឡូវហ្នឹងសួរអ៊ំបន្តិចណាសុខភាពឥឡូវហ្នឹងក៏ល្អប្រសើរចាហើយពិសាក៏បានច្នើហើយបាត់ជើងក៏បានវិញហើយកូនបាត់ជើងបានវិញហើយអូយបាត់ជើងស្រួលទៀត5អាចបាត់ជើងម្ដងប៉ុន្តែបាត់ជើងហើយប្រសាឆ្នាំនឹងត្រូវនឹងអស់យូរហើយនៅឆ្នាំនឹងអស់យូរអស់យូរហើយសឹងបានគិតទៅថាអស់ទេតាអាចហើយហើយឯអូនអត់ទាន់ឃើញមកក៏ព្រិចទៅចាអស់បានខែបានខែអត់បានអមើយខ្ញុំទៅតាមខែហើយម្ចាស់ជំនួយខ្ញុំហ្នឹងគាត់ឧបត្ថម្ភប្រាក់មកថ្ងៃនេះគឺឲ្យខ្ញុំចង់សួរនាំថាតើឆ្នាំដែលគាត់ឲ្យមកហ្នឹងពិសាទៅត្រូវឬក៏មិនត្រូវហើយអមភាសាត្រូវមិនក៏អមមិនទិញទៀតទៅទេលីហ្វូនទិញគេទៅអមបានទិញអមបានទិញខោទឹកលុយហ្នឹងសម្រាប់បងយកទិញណាថ្ងៃខាងនោះបែរហុំមានឲ្យមានកម្លាំងអូអត់ហ៊ានទិញឆ្នាំទេសុខចិត្តទុកប្រាក់នេះទិញម្ហូបការទិញផ្លែឈើចាសម្រាប់ឲ្យទៅកម្លាំងវិញណោះកម្លាំងហ្នឹងហើយហ្នឹងខ្ញុំមើលខ្លួនខ្ញុំដែលមានកម្លាំងយ៉ាព្រៃដើររត់ដល់តិចតិចនេះដើររត់បានតិចតិចដើររត់ដល់តិចតិចអឺបាត់នេះវានឹងអរណាស់ចាចាព្រោះយកបានដើរបានមិនធម្មតាទេចាដើរជាងទៅដល់ប្រៃដើរការោចកអង្គុយមកឡងចាចាជួយចតមើលកាន់កុកកុកអាតាចាហើយដល់ពេលដល់រោចកអង្គុយមកឡងតើទៅពេលហ្នឹងដល់អត់ដល់ស្អប់ហ្នឹងឆ្ងាយដែរដល់ហ្នឹងវិញមកដល់វិញអង្គុយឡងចាហើយស្វាយគុំព្រះហ្នឹងស្វាយគុំព្រះហើយគុំព្រះហើយបណ្ដាលហើយស្វាយសន្តានដល់អ្នកទៅស្លាប់ទៅណាចាដល់នឹងវត្តហ្នឹងអស់ចាខ្ញុំឃើញថាខ្ញុំបងសុំបើឈឺអីដែរឲ្យជួយអងជួយខ្ញុំផងខ្ញុំដែលលោកទេស្រង់វត្តលួអូយស័កសឹងណាស់លោកអូយប្រាក់លោកលោកជួយហ្មងចាអូយអមខ្ញុំដឹងមិនទេណាមិនដឹងមិនខ្លាំងមិនខ្ញុំដឹងទេនិស័យយ៉ាងម៉េចយើងអត់ដឹងប៉ុន្តែនិស័យពេលហ្នឹងយើងបានសបិនហើយណាអ៊ំណាឃើញហើយចាឥឡូវថ្ងៃនេះខ្ញុំមានទឹកប្រាក់ចំនួន100,000រៀលណាអ៊ំចាយកមកជូនដល់អ៊ំទុកឲ្យអ៊ំចាពិសាអាហារឆ្ងាញ់ចាតែអរនេះវិញដល់ឲ្យមកឆាចាឲ្យគេមកមើលតែឲ្យខ្ញុំឆាអូនឆាពីណាអ្នកធ្វើម្ហូបញាទុកឲ្យខ្ញុំអ្នកធ្វើទៅហេបានតែគាត់អ្នកធ្វើម្ហូបហើយរាល់ថ្ងៃនៅតែពីអ្នកបងប្អូនទេចាតែយាទេហើយដល់ចំប្អូនទៅប្រាប់ម្ចាស់គាត់ផងសារទីគាត់ក៏សារផងខ្ញុំស្ដាយទៅសារសុខឲ្យទេវតាជួយខែរសារគាត់រីកចម្រើនរីកចម្រើនឡើងអត់ចេះតែណែឡើងចេះសុខសប្បាយឡើងណាសាធុសាធុសាធុគាត់បានលឺហើយណាអ៊ំណាព្រោះតែគាត់កំពុងតែតាមដានវីដេអូរបស់ខ្ញុំជាពិសេសទឹកប្រាក់ដែលគាត់ឧបត្ថម្ភមកជារឿយៗនេះគឺគាត់ចង់ដឹងពីសុខទុក្ខរបស់អ៊ំថាតើសុខភាពអ៊ំវិវត្តទៅដល់ណាហើយពីឃ្លាតគ្នាមួយខែពីរខែយើងជួបគ្នាវិញតើការឃ្លាតរបស់ខ្ញុំនិងអ៊ំនឹងចាសុខទុក្ខអ៊ំយ៉ាងណាសុខភាពអ៊ំយ៉ាងណាអញ្ចឹងណាអ៊ំណាចាឥឡូវនេះខ្ញុំមកបង្ហាញហើយគឺអ៊ំមានសុខភាពល្អជាងមុនច្រើនដេកបានហូបបានប៉ុន្តែ4-5ថ្ងៃមិនជួបណងអូហូយមិនអីទេកុំឲ្យវាធ្វើទុក្ខក្នុងក្ពះពវៀនយើងណាអ៊ំណាចាគ្រាន់តែដឹងថាឆ្នាំដែលអ៊ំប្រសាហ្នឹងគឺល្អអញ្ចឹងអ៊ំអត់មានលុយទិញបន្តទៀតណាអ៊ំណាហើយសុខចិត្តលុយដែលរកបានហ្នឹងទុកទៅឃើញទិញម្ហូបទិញម្ហូបទិញផ្លែឈើទិញអីយ៉ាងផ្លែឈើមួយដេកវិញដេកទិញផ្លែឈើ
ចានឹងហើយបងគាត់បងចាមកធ្វើការទៅគេចូលមកទិញក្រោទិញអីទិញមកអានឹងលើធ្វើបុណ្យជាមួយព្រះរស់អញ្ចឹងណាទិញមកចាធ្វើបុណ្យជាមួយព្រះរស់ហ្នឹងណាចាអ៊ំអើយគ្មានអីទេក្រៅពីស្ពាយបុណ្យកុសលណាអ៊ំចាមនុស្សយើងកើតមកមានបុណ្យនិងមានបាបមានកម្មផ្សេងផ្សេងគ្នាកម្មអកុសលនិងកម្មកុសលយើងស្ពាយមកខុសខុសគ្នាណាអ៊ំណាចាអញ្ចឹងបានជីវិតមនុស្សយើងចាកើតមកជាមនុស្សចាគឺសំណាងណាស់ទៅហើយព្រោះតែថាអ្វីដែលយើងរស់នៅរាល់ថ្ងៃនេះសុំតែម្យ៉ាងកុំបៀតបៀនគ្នាចាហើយយើងកុំប្រមាថគ្នាចាកុំឆ្លោះកុំមាក់ងាយគ្នាណាអ៊ំណាមរិយាហើយលោកព្រះអង្គចាំនេះប្រាប់អស់ហើយចាមិនឲ្យឈ្លោះគ្នាទេចាដល់ចូលស្រឡាញ់គ្នាត្រូវព្រោះថាថ្ងៃនេះយើងជាມັນប្រកាសថ្ងៃក្រោយយើងមិនឈឺទេចាហើយយើងកុំឃើញគេឈឺយើងកុំសើចកុំយំចាដល់តែពេលខ្លួនយើងបានយើងដឹងថាមានប្របាក់ប៉ុណ្ណាគ្មាននរណាម្នាក់ចង់ឈឺហើយក៏គ្មាននរណាម្នាក់ចង់ក្រណាអ៊ំណោះចាថ្ងៃអ៊ំអើយថ្ងៃនេះខ្ញុំមានទឹកប្រាក់ចាចំនួន 100,000 រៀលស្មើនឹង $25 ដុល្លារណាអ៊ំណាទឹកប្រាក់នេះឧបត្ថម្ភឡើងដោយម្ចាស់ជំនួយខ្ញុំខ្ញុំនឹងជម្រាបឲ្យអ៊ំបានជ្រាបណាអ៊ំណាចាឥឡូវអ៊ំចាំស្ដាប់ណាថាម្ចាស់ជំនួយខ្ញុំចាគាត់រស់នៅទីកន្លែងណាណាអ៊ំចាចានេះគឺជាទឹកប្រាក់ចំនួន 100,000 រៀលស្មើនឹង $25 ដុល្លារទឹកប្រាក់នេះឧបត្ថម្ភឡើងដោយអូនស្រីលៀមសុភីរស់នៅភូមិរោងម៉ាស៊ីនសង្កាត់អូអំបិលក្រុងសិរីសោភ័ណ្ឌខេត្តបន្ទាយមានជ័យអាហើយទឹកប្រាក់នេះដែរគឺគាត់ឧបត្ថម្ភឲ្យខ្ញុំយកទៅជូនចាលោកយាយខានតឹមរស់នៅស្រុកឯកភ្នំខេត្តបាត់ដំបងប៉ុន្តែចាដោយសារតែលោកយាយគាត់បាត់បង់ជីវិតហើយអញ្ចឹងទឹកប្រាក់នេះគាត់ក៏ចាបង្វែរមកឲ្យខ្ញុំយកមកជូនដល់អ៊ំស្រីសៅវណ្ណាសៅវណ្ណាចាអាយុ69ឆ្នាំចាហើយស្រុកកំណើតអ៊ំនៅណាដែរនៅព្រៃវែងអ្នកព្រៃវែងភូមិអីភូមិអីអ៊ំភូមិទៀនភ្លើងស្រុកកំចៃមីមកសិនយកកាត់ឈ្មោះអ៊ំមកចាំហ្នឹងនេះអញ្ចឹងគួយភាវនាសោកថោកអីគេបានណែអ៊ំបានអូអូពេញចិត្តឥឡូវសុំជូនអ៊ំ 100,000 រៀលណាអ៊ំណាចាចាអ៊ំចាសុំហើយខ្ញុំសុំកាត់ឈ្មោះនេះខ្ញុំអង្គុយចំណានតបផ្សាយម្ចាស់ឥឡូវនេះគេចាអត់ទេបងសុកអត់ទេខ្ញុំទៅមកពួនហ្នឹងខ្ញុំទៅដល់ហ្នឹងកន្លែងនេះដល់ខ្មោចណាអត់ខ្មោចរត់ដងហ្នឹងចាខ្ញុំទៅអង្គុយថ្លែងកុំប្រាស់ហ្នឹងខ្ញុំសាយឲ្យថាអ្នកស្លាប់ទៅប្រុសស្រីចាក់ក្នុងកំងម្លោះចាឡើយអីសុំអ្នកទទួលបុណ្យកសលពីខ្ញុំទៅណាខ្ញុំថ្លែងកុំប្រាស់ចាឥឡូវនេះម្ចាស់ជំនួយខ្ញុំគឺប្អូនស្រីលៀមសុភីរស់នៅភូមិរោងម៉ាស៊ីនសង្កាត់អូអំបិលក្រុងសិរីសោភ័ណ្ឌខេត្តបន្ទាយមានជ័យចាទឹកប្រាក់របស់ប្អូនឧបត្ថម្ភចាឥឡូវខ្ញុំបានយកមកជូនដល់ដៃអ៊ំស្រីសៅវណ្ណាហើយចាឲ្យអ៊ំមានពាក្យពេចន៍យ៉ាងណាថ្លែងអំណរគុណទៅដល់ម្ចាស់ជំនួយគឺសូមអញ្ជើញណាអ៊ំណាចាសូមខ្ញុំសាយកសលឲ្យជំនុំស្ថានឲ្យមកអីសឹកខ្ញុំរើនឲ្យទេវតាផែសាគ្រប់ពេលគ្រប់វេលាទាំងអស់អើអកិតអីអរិទ្ធណែតឡើងណែតឡើងមកតាសាធុសាធុប្រាថ្នាអីសូមឲ្យបានសម្រេចអកាសសម្រេចហ្មងសាធុសាធុចាឥឡូវនេះជួសមុខខ្ញុំឲ្យអ៊ំស្រីសៅវណ្ណារួមជាមួយនឹងអ៊ំស្រីឈ្មោះសៅសុកសីថាសប្ដថ្ងៃគឺរស់នៅក្នុងវត្តសំពៅមាសបោះរាមចាបងរាមហើយអ៊ំវិញហើយខ្ញុំដើរមើលដើរមើលបណ្ដាហាត់ប្រាណអត់ទេចាំលក់ឲ្យលក់ក៏ត្រង់ក៏ត្រង់នេះលក់ទៅទិញបងបងស្នើស្នើអញ្ចឹងទៅមកអូអាប្រាក់ហ្នឹងគេទិញណាទិញអូមួយប្រមាណលក់អីគេតាម10,000អើអត់ចេះលក់ទៅមួយចោលអីហ្នឹងចាហើយចុះក្រដាស់វិញអេតចាយនេះក្រដាស់អេតចាយលក់គេមកទិញដល់ហ្នឹងអូអញ្ចឹងអូនអើយរឹកដល់មករឹកពេលព្រឹកផ្សេងដល់ពេលថ្ងៃត្រង់រឹកម្ដងទៀតដល់ពីរដងហើយរាល់ថ្ងៃនឹងមុខរបររឹកអេតចាយនឹងអត់បានទេសាច់សាន់នេះបានបានទី20000ហើយរាល់ថ្ងៃអត់ទេ
ចាំអត់ទេអត់ទេបានច្រើនតែអោយសុំមកទៅអ៊ំណាឯងគេឲ្យខ្ញុំមើលទៅអោយលោកអាលោកអាយុប៉ុណ្ណេះហើយចាគឺថារាល់ថ្ងៃនេះរសចាពឹងលើបងប្អូនចិត្តបនចិត្តមេត្តាករណាអធិស្ឋៃណាឧបត្ថម្ភប្រាក់មានតម្លៃជូនណចាចាលោកអើយលោកសុំឲ្យអ៊ំចារកប្រាក់ឲ្យបានច្រើនដើម្បីពិសាបានច្រើនទៅដើម្បីឲ្យអ៊ំនឹងមានលុយញញកាក់គ្រាន់ញ៉ាំបាយណាអ៊ំណាហើយនឹង មានទឹកប្រាក់ខ្លះខ្លះធ្វើបុណ្យធ្វើទានណចាចាដើម្បីស្ពីជាពិសេសសូមឲ្យអ៊ំជានណអ៊ំណាអ៊ំជាតាជាអរខ្ញុំជាទៅអូអរខ្ញុំជាទៅប្រអងហើយបងអីចាខ្ញុំអត់ដែលធ្វើបបនឹងតាគេតេតាធូនេះទេទៅតែល្អប៉ុន្តែវាឈឺចំណឹងទៅមិនអ៊ំម៉ាខ្ញុំសុំជូនបុណ្យអ៊ំណា បងដែលខ្ញុំបានធ្វើម្ចាស់ជំនួយខ្ញុំបានសាងទាំងប៉ុន្មានម៉ានខ្ញុំសូមជូនបុណ្យឲ្យអ៊ំស្រីសៅវណ្ណាចាសូមឲ្យជាសះស្បើយពីជំងឺណាអ៊ំណាហើយជូនបុណ្យឲ្យអ៊ំស្រីដែលត្រូវជាប្អូនចាសូមឲ្យមានសុខភាពល្អទាំងអស់គ្នាទាំងបងទាំងប្អូនណាចាធូបចាធូបហើយមានកម្លាំងដើម្បីឲ្យមានកម្លាំងទៅចាបានឃើញពិភពលោកក៏ដូចជាជួយកិច្ចការវត្តណាវត្តអារាមទៀតណាម៉េចណាណាដល់ តាំងតៃណាវត្តឃើញសំលេងដែលយើងតបតៃមកវត្តអីអត់បានតបតៃកន្លែងតែហើយវត្តយើងក៏តបតៃដែរឈឺដល់ឈឺអត់មានសមមូលហេតុសោះបានរឺអឺដល់អាយជឿរឿងកណ្ដាស់នេះខ្ញុំថងរឺហើយយំទុកដល់ឡើងឈឺនោះឡើងចាំចង់ចង់អត់អាយចង់ចង់មកអាយចង់ឈឺហោះសាទូហោះតៃខ្ញុំចង់ហើយដល់គេជួយដកដៃយើងបាក់តៃ អានឹងបើយើងឡើងឈាមមកប្រឹកហ្នឹងណាឡើងឈាមឡើងឈាមណាណាអមឡើងឈាមយើងធ្វើការអត់បានសម្រានស្រួលអត់បានសម្រានអញ្ចឹងណាគឺថាពេលខ្លះយើងភ្លេចគិតរឿងសុខភាពយើងអមការងារយើងមានញឹកពេកអញ្ចឹងយើងភ្លេចគិតសុខភាពដល់ពេលអញ្ចឹងទៅវាធ្វើឲ្យយើងនឹងជួបបញ្ហាអញ្ចឹងក៏មានណាអមណាចាហើយអញ្ចឹង ខ្ញុំអបតនាអីទេសូមជូនបុណ្យមកអ៊ំជាណាអ៊ំណាចាសសូមអរគុណហើយក៏សូមឧទ្ទិសកុសលផលបុណ្យចាស់អ៊ំនេះជូនទៅដល់ញាតិកាទាំងប្រាំពីរសន្តានរបស់ម្ចាស់ជំនួយខ្ញុំគឺខាងប្អូនស្រីលៀមសុភីរស់នៅភូមិរោងម៉ាស៊ីនសង្កាត់អូអំបិលប្រុងសេរីសោផនខេត្តបន្ទាយមានជ័យចាសសូមឲ្យបានដល់បុណ្យកុសលដែលគាត់បានសាងទាំងប៉ុន្មានម៉ានក៏សូមឲ្យបានដល់គ្រប់ញាតិគាត់កំបីមានខ្វះចន្លោះអ្វីសោះឡើយចាបន្តពីបានទទួលហ
ម្បត្តិ3សម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអស្ចារ្យសម្បត្តិព្រះនិព្វានក៏ជូនពរឲ្យក្រុមគ្រួសារម្ចាស់ជំនួយជួបតែមានកុំឲ្យជួបក្រជួបតែមនុស្សល្អកុំឲ្យជួបមនុស្សអាក្រក់ស្ត្រូវមកពីមុខសូមឲ្យរំលងមកពីខ្នងសូមឲ្យខ្លាជាមិត្តសូមឲ្យព្រះធម៌មេត្តាគុណណាងបិតាគុណណាងព្រះពុទ្ធគុណណាងព្រះធម៌គុណណាងព្រះសង្ឃគុណណាងសូមគុណព្រះពុទ្ធគុណព្រះធម៌គុណព្រះសង្ឃគុណគ្រូឧបជាយាចាគុណមេត្តាគុណបិតាសូមតាមថែរក្សាប្អូនស្រីលៀមសុភីរស់នៅភូមិរោងម៉ាស៊ីនសង្កាត់អូអំបិលក្រុងសេរីសោភ័ណ្ឌរួមជាមួយនឹងក្រុមគ្រួសារលោកឪពុកអ្នកម្ដាយចាសូមឲ្យគាត់ទាំងអស់សុខសប្បាយគ្រប់គ្នាជាពិសេសសូមឲ្យគុណបុណ្យទាំងអស់នេះសូមឲ្យគាត់ទាំងអស់គ្នាធ្វើដំណើរទៅចិត្តទៅឆ្ងាយសូមឲ្យសុខសប្បាយគ្រប់ទីកន្លែងសូមឲ្យគាត់ជួបនៅប្រពុតប្រធរប្រសង់ជួបនៅអាយុវណ្ណៈសុខៈពលៈនិងបដិភិញ្ញៈកំបីព្រឹងឃ្លាតឡើយសាធុសាធុចាសាធុសូមឲ្យទេវតាថែសំចាំឲ្យបានសេចក្តីសុខចម្រើនសូមមានលាភមានជ័យមានសំណាងសុខភាពល្អណាកូនណាសាធុសាធុសាធុអូនមានកូនសាធុសាធុចាអញ្ចឹងសូមឲ្យទេវតាជួយពាក្យពេចន៍ដែលអង្គចាមានប្រសាសន៍យ៉ាងណាសូមឲ្យបានសម្រេចដូចសេចក្តីប៉ងប្រាថ្នាសាធុសាធុសាធុអញ្ចឹងគលឿឲ្យអង្គសុខសប្បាយណាចាអើយដើរបានហើយសុបាយចិត្តណាស់លោកចាឥឡូវគាត់ចង់បងអ៊ូតថាគាត់ដើរបានណាអេលើយណាចាគាត់តាក់សពុតណាចាអត់អីទេអត់អីទេ
จ้าไอ้ใส่ใส่โอ้ยดาวบานนายจ้านี่ก็ดาวเตะตาเตะตาแบบนี้ไอ้จ้าเมื่อพองจ้าบองโอนยังเคยกอดจังมันสบายจัดหน้าแล้วกอดจูนตำหนาแล้วยังเตะให้เนี่ยจังจูนเสียท่ากอดแจดาวให้กอดจะดาวบานให้ให้อมใส่หอยวยอมสบายจัดนะนำแต่อมเอากอดไปซาจ้ากอดโยมาปราบปราตื้อจ้าเคยท่ากอดอาดาวบานยำบานเก่งกับลุ่ยสู้เลยไปเอาไว้ได้สำคัญน้องจ้าคือพับเมียนลอยติงเตะจ้าลอยรอมานมาขอนติงบายติงมาโฮติงจำในอาหารจ้าสำเนียงจำตารู้ยังไงจ้าเอาเนี่ยจำตารู้จำรู้จังเต่าโอ้ตารู้จะเต่าจังเลยจ้ารู้จ้าจ้าจังยำเลี้ยสนะอมจูนแต่ปนังบานนะนะจ้าจ้าจังเรียบเรียบตาทุกจ้า